ម៉ែដែរបាទយេស៊ូអ្នកស្វាគមន៍មកកាន vlog ថ្មីរបស់ខ្ញុំបាទជីងធានម្ដងទៀតហើយថ្ងៃនេះអ្នកនរគឺខ្ញុំចង់ចេញវីដេអូខ្ញុំរត់ហាត់ប្រាណល្ងាចឡើងអញ្ចឹងក៏ខ្ញុំមានគណិតមួយថាអូខេរត់រាល់ថ្ងៃហើយអញ្ចឹងទៅក៏ខ្ញុំចេញវីដេអូឲ្យអ្នកនរមើលទៅកុំឲ្យអ្នកនរបាត់មុខខ្ញុំយូរពេកដោយសារខ្ញុំអត់ចេញវីដេអូបាត់អញ្ចឹងទៅបាត់ view អស់អញ្ចឹងថ្ងៃនេះខ្ញុំដើរហាត់ប្រាណអ្នកខ្ញុំដើរហាត់ប្រាណល្ងាចឡើងម៉ោងប្រហែលជាម៉ោង6ហ្នឹងខ្ទង់ម៉ោង6អីហ្នឹងគឺម៉ោងខ្ញុំត្រូវរត់ហាត់ប្រាណហើយបន្ទាប់ពីខ្ញុំចេញពីធ្វើការមកអ្នកនាងអញ្ចឹងខ្ញុំនាំអ្នកនាងទៅហាត់ប្រាណជាមួយខ្ញុំរត់ហាត់ប្រាណនៅជុំវិញផ្ទះអ្នកនាងមិនជុំវិញផ្ទះនៅក្នុងភូមិណានៅក្នុងភូមិនៅម្ដុំផ្ទះខ្ញុំអញ្ចឹងទៅវាមានកន្លែងដើរយ៉ាដើរហាត់ប្រាណអញ្ចឹងទៅហើយខ្ញុំក៏នឹកឃើញថាចង់ធ្វើវីដេអូឲ្យអ្នកនាងមើលផងលើកនេះអូខេអញ្ចឹងមុននឹងទៅយើងមុននឹងយើងទៅយើងត្រូវដកអាយសិនអូខេខ្ញុំដកអាយផ្លេសិនអ្នកនាងអូខេអ្នកនាងឥឡូវនេះខ្ញុំដកអាយហើយអញ្ចឹងមុននឹងទៅរត់ហាត់ប្រាណគឺខ្ញុំត្រូវអ្នកនាងខ្ញុំត្រូវដាក់ចាក់ប្រូតេអ៊ីនសិនអ្នកនាងពេលខ្ញុំរត់ហើយដំបូងខ្ញុំត្រូវដាក់វាសិនហើយដាក់ក្នុងចូលក្នុងទូទឹកកកហើយពេលខ្ញុំរត់មកពីរត់ហាត់ប្រាណវិញគឺខ្ញុំញ៉ាំវាអញ្ចឹងទៅយើងចំណាញ់យើងធ្វើឲ្យហើយទៅយើងកុំឲ្យពេលយើងមកវិញយើងហត់ទៅអ្នកនាងអញ្ចឹងយើងដាក់ចូល2 scoopខ្ញុំញ៉ាំរាល់ថ្ងៃអ្នកនាងពេលខ្ញុំរត់មុនរត់ហាត់ប្រាណយកពេលរត់ហាត់ប្រាណហើយច្រឡំអញ្ចឹងខ្ញុំដាក់ចូលញ៉ាំអស់ច្រើនណាស់អ្នកនាងនៅជាងនេះឡើងប្រហែលតិចអញ្ចឹងដាក់ចូលវិញទៅដល់ចិត្តខ្ញុំត្រូវយកទៅក្រោមទៅលាយជាមួយនឹងមីលអ្នកនាងដាក់មួយទៅដោះកោស្រស់យកហូមីលហ្នឹងអញ្ចឹងអូខេ let's go តែទាំងអស់គ្នាអូខេអ្នកនាងឡើយចុះទៅក្រោមយើងដាក់ត្រដោះកោសិនយើងដាក់ឲ្យក្លុកវាឲ្យទៅនិយាយហាត់ប្រាណហាហើយនេះនិយាយក៏រត់ដែររត់មិនសិនខ្ញុំរត់ក្រៅផ្ទះនិយាយរត់មិនសិនក៏ទិញពីសាឲ្យញ៉ាំអ្នកនាងតែចាំមើលពេលមកពីហាត់ប្រាណវិញចាំញ៉ាំអូខេអញ្ចឹងត្រដោះកោខ្ញុំនិយាយហត់ហើយនិយាយបែរយើងចូលអូខេញ៉ាំមិនតរត់ដែរយាយមិនតដល់មកហ៎ដៃមកជាហៀអូខេខ្ញុំចាក់ត្រោះកោសិនអ្នកនាងថតចេញវីដេអូទេយាយថតវីដេអូបោះចូលក្នុង YouTube បាទអូខេចាក់បិទឲ្យចិត្តដៃមកជាបាទអ្នកនាងហើយយើងក្លុកវាក្លុកហើយយើងដាក់វាខ្លះសេទូទឹកកកហើយពេលយើងមកពីរត់ហាត់ប្រាណវិញគឺយើងញ៉ាំអ្នកនាងអញ្ចឹងយើងក្របវាទុកឲ្យស្រួលវិញយ៉ាអញ្ចឹងយើងត្រត់ហាត់ប្រាណបានហើយអូខេ let's go ទៅជាមួយខ្ញុំទាំងអស់គ្នាអូខេអ្នកនាងឥឡូវចេញមកដល់ហើយត្រៀមអ្នកខ្ញុំដើរជុំវិញអ្នកនាងខ្ញុំដើរជុំនឹងមួយថ្ងៃជាទូទៅខ្ញុំដើរ5ទៅ6ម៉ាយអ្នកនាងអញ្ចឹងមុននឹងខ្ញុំដើរដំបូងខ្ញុំត្រូវ set up នៅក្នុងទូរស័ព្ទខ្ញុំសិនអ្នកនាងគឺអញ្ចឹងបានយើងដឹងថាយ៉ាមួយថ្ងៃយើងដើរបានប្រហែល
យះយើង start ទៅអូខេមានទៅហើយអ្នកនេះមើលជប់ចាញ់មើល record ខ្ញុំឲ្យអ្នកនេះមើលថាជីទូទៅអ្នកនេះម្សិលមិញថ្ងៃនេះអាទិត្យយះនេះខ្ញុំដើរបានយះ14000ជំហានយះវារិកនៅក្នុងនោះទាំងអស់គឺថាយើងស្រួលតាមដានមួយថ្ងៃយើងធ្វើ exercise បានប៉ុន្មានគឺវាលក់នៅក្នុងនោះទាំងអស់ជា daily ហ្មងណានេះអញ្ចឹងទៅយើងតាមដានយើងដឹងថាមួយថ្ងៃយើងរត់បានប៉ុន្មានអីប៉ុន្មានអញ្ចឹងទៅវាដុត calorie យើងប៉ុន្មានអីអញ្ចឹងទៅអូខេអញ្ចឹងអូខេ let's go ទៅទាំងអស់គ្នាជាទូជាធម្មតាបើខ្ញុំអត់ធ្វើ vlog ដូចចេះទេណានេះគឺខ្ញុំពាក់កាសស្ដាប់ចម្រៀងរត់ប៉ុន្តែឥឡូវខ្ញុំត្រូវការកាមេរ៉ាផងនិយាយផងអញ្ចឹងមិនបាច់ស្ដាប់ចម្រៀងទេគឺរត់យកហ្មងទៅអូខេយើងអូចាំងថ្ងៃនេះមើលមកអត់ចាំងឃើញអូខេអរគុណយ៉ាជុំមានម៉ូតូវាជិះអ្នកនរមានម៉ូតូជិះកម្រឃើញម៉ូតូអ្នកនរគេទៅហាអាយនោះនឹងក្រោយខ្ញុំអ្នកនរអានេះទស្សនភាពជុំវិញផ្ទះម៉ូតូមកអីទេខ្ញុំស្គាល់ទេអ្នកនរតែដូចតូចដែរតែមិនមែនម៉ូតូធំទេអត់សូវឃើញអ្នកនរម៉ូតូទូចចឹងនៅនេះគេជឿនគេជិះម៉ូតូធំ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 ដៃវែងវែងណាស់នេះហ្នឹងគេហៅអីទេខ្ញុំអត់ចាំដែរអត់ស្គាល់ដែរប៉ុន្តែដឹងតាមម៉ូតូធំហ្នឹងអត់ស្គាល់មានកម្រម៉ូតូទូចទូចនេះនៅលើផ្លូវអត់ហ្នឹងអូខេចង់យើងតទៅមុខទៀតអ្នកខ្ញុំមើលតើខ្ញុំរត់មិញហ្នឹងបេះដូងខ្ញុំលោតដល់156ក្នុង1នាទីអាហ្នឹងតិចណាស់នេះពេលខ្លះឡើងដល់170ឃើញតែខ្ញុំរត់ច្រើនបាទយេស៊ូបាទខ្ញុំនៅមុខនេះបងតែនិយាយស្ដាងអមស្គាល់ហើយបាទអូខេបាទនេះខ្ញុំនៅឡើង3ខែហើយទៅដឹងតែគាត់នឹងខ្មាស់ដែរខ្ញុំដើរកាត់ផ្ទះគាត់ចូល3ខែនរគ្នាខ្ញុំរត់រហូតប៉ុន្តែខ្ញុំមិនដឹងថាគាត់ខ្មាស់ទេទៅថ្ងៃហ្នឹងគាត់នៅមកផ្ទះគាត់ដើរមកគាត់ជួយខ្ញុំខ្មាស់ដែរអូខេអញ្ចឹងស្គាល់មួយផ្ទះមួយទៀតណានេះអញ្ចឹងនៅនេះនៅកន្លែងខ្ញុំនៅហ្នឹងអឺមានខ្មែរប្រហែលជា4 5ផ្ទះដែរណានេះហើយអញ្ចឹងទៅបានប្រហែលជាង10នាទីហ្នឹងរត់ណានេះអូខេ let's go បន្តទៅទៀតដល់បានឆ្ងាយដែរអ្នកនរ
ដើរប្រហែលជាចូលកន្លះម៉ោងដែរហើយមើលទៅនេះសិតតទិដ្ឋភាពផ្ទះអឺអ្នកជិតខាងយាសិតផ្ទះអ្នកជិតខាងនេះពីចាញ់អត់ស្អាតមានមនុស្សណាស់ក្រៅផ្ទះទេបងប្អូននៅណាហើយពីច្រាំងគឺគេនៅក្នុងផ្ទះគេអត់ស្អាតនៅក្រៅផ្ទះទេគឺស្ងាត់ហើយបងប្អូនឃើញតឡានចតមុខផ្ទះចោលអត់មានឃើញមនុស្សទេយូរយូរដែរឃើញមួយមួយបងប្អូនមិញហ្នឹងហេកណាស់បានជួបអ៊ំមិនដឹងអ៊ំមិនដឹងពូដំបងហៅគាត់បងពេលឃើញគាត់រៀងចាស់ដែរហៅគាត់អ៊ំយ៉ាឃើញគាត់មិញហ្នឹងជិះជួបខ្មែរមួយគាត់ជួយខ្ញុំខ្មែរដែរមែនបានជួបគាត់មួយអូខេអញ្ចឹងនៅអត់ទាន់បានគ្រប់ហើយអ្នកនេះតែបាន2ម៉ាយកន្លះនៅសល់3ម៉ាយទៀតគ្រប់6ចិត្តគ្រប់6 3ម៉ាយកន្លះទៀតអូខេ let's go ធ្វើមកគ្រប់ target ហ្នឹងហើយបាន6ម៉ាយអូខេ let's go ទៅមកទៀតយើអ្នកនរនេះរត់ឡើងមកយូរហើយអត់តន់ចង់បែកញើសដោយសារអាកាសធាតុវាត្រជាក់ដែរនរនេះអញ្ចឹងតែវាអត់ងាយបែកញើសទេរត់ឡើងឡើងអស់ខ្យល់ពីរដងហើយអត់តន់ចង់បែកញើសបើអាកាសធាតុក្តៅនឹងអាចបែកញើសនរនេះមិនតែអាពេលវារៀងត្រជាក់ដែរខ្យល់ល្ហោនរនេះពេលខ្យល់ល្ហោអញ្ចឹងទៅអត់ឆាប់ងាយបែកញើសហើយโอเคนะนี่ตอบพี่รถเจียงมาตอบพี่รถเจียงมาให้อ่ะแล้วนี่ខ្ញុំរត់បាន 7.49 ម៉ាយនៅនេះโอเคលើ target ទៅនេះរត់ដល់6ទេថ្ងៃនេះ7ជាងโอเคចឹងចាប់ដល់ផ្ទះវិញអស់នេះនេះផ្ទះโอเคអញ្ចឹងចាប់ហើយរត់ហាត់ប្រាណថ្ងៃនេះអស់នេះសរុបទៅជាងមកនេះខ្ញុំរត់ជាងមកម៉ោងខ្ញុំរត់ម៉ោង7:06ឥឡូវម៉ោង7ជាងហើយយ៉ាអូខេណាត់ទេណោះនេះហត់អត់សូវបាញ់ញើសណោះនេះដោយសារមេឃវាត្រជាក់ដែរហើយធ្លាក់ខ្យល់ទៀតអញ្ចឹងតើអត់សូវត្រជាក់ទេតែឡើងនេះមកដល់ផ្ទះវិញហើយអូខេចាក់សាជួយផ្ទះទាំងអស់គ្នាហើយយើងទៅផឹកប្រូតេអ៊ីនដែលយើងដាក់មុនហ្នឹងយើងទៅរត់ហាត់ប្រាណហ្នឹងអូយយ៉ាថ្ងៃនេះអស់មកដល់ហើយតួញ៉ាំតាធ្វើឲ្យទីមួយថ្ងៃខ្ញុំថាខ្ញុំអើយកស្អីទៅថតថតវីដេអូបងថតក្នុងដាក់ក្នុង YouTube អូឡារត់ថតដល់ហាត់ក្នុង YouTube ទីអូខេណាថ្ងៃនេះហើយហើយអូខេយើងទៅផឹកអស់គ្នាយកនេះទៅយកយកនេះទៅញ៉ាំទៅនេះញ៉ាំពីសាញ៉ាំពីសាពួកម៉ែមានពីសាយកខ្ញុំថតពីសាអឺអញ្ចឹងអ្នកនាងមើលអញ្ចឹងខ្ញុំឡើងមុខទុកនេះទៅអ្នកនាងចាក់សោមួយសិនខ្ញុំច្រឡំឡុកទៅពេលទៅរត់ប្រាណអ្នកនាងហត់អរគ្នាអូហើយ
ខ្ញុំផ្លេចប្រាប់មានអ្នកគ្នាខមមិនសួរថាមិនអត់ឃើញមានម៉ាស៊ីនត្រជាក់នេះម៉ាស៊ីនត្រជាក់អ្នកគ្នានៅស្រុកនេះពីមិនមែនភាគច្រើនខ្ញុំអត់ដែរឃើញគេថាម៉ាស៊ីនត្រជាក់ដូចនៅស្រុកខ្មែរយើងមានម៉ាស៊ីនត្រជាក់មួយនៅចឹងឯណាអ្នកគ្នានៅនេះគេមានម៉ាស៊ីនត្រជាក់មួយនៅក្រោមហ្នឹងខ្ញុំបាក់បង្ហាញអ្នកគ្នានេះម៉ាស៊ីនត្រជាក់ហ្នឹងមួយហ្នឹងគឺពេញមកផ្ទះហ្មងអ្នកគ្នាគឺវាមានរត់ទៅដល់លើពីដានហើយវាបាញ់ទៅគ្រប់កន្លែងនៅក្នុងផ្ទះហ្មងអ្នកនេះអញ្ចឹងមានតែមួយហ្នឹងគឺវាបាញ់ខ្យល់ទៅជុំវិញក្នុងពេញមកផ្ទះហ្មងយើងអាចបាច់ហត់ដាក់មកបន្ទប់មួយមកបន្ទប់មួយដូចនៅខ្មែរអញ្ចឹងហ្នឹងម៉ាស៊ីនជែកនេះមានបោហៅបន្ទប់ខ្ញុំមានកន្លែងបោហៅនៅមួយអូខេអញ្ចឹងខ្ញុំផឹកអានេះសិនអ្នកនេះអាហ្នឹងជាទូទៅហត់ហើយរត់ហត់បែកញើសហើយមកខ្ញុំផឹកអ្នកនេះរសជាតិឆូកឡេតយ៉ាកាលមុនខ្ញុំញ៉ាំវ៉ានីឡាប៉ុន្តែវាផ្អែមពេកអាពេលអានេះវារៀងល្វីងល្វីងទៅរៀងឆ្ងាញ់ណាស់អ្នកនេះអូខេចឹងអ្នកនេះកុំភ្លេចចុច like ម្នាក់មួយបើចូលចិត្តហើយនឹងកុំភ្លេចចុច subscribe ម្នាក់មួយផងដោយសារវីដេអូវីដេអូ channel ខ្ញុំអ្នកនរចិត្តបាន 15,000 subscribe ហើយអញ្ចឹងអ្នកខ្ញុំកុំភ្លេចចុចឲ្យបាន 15,000 ទាំងអស់គ្នាអូខេអញ្ចឹងវីដេអូថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងឯងគ្រាន់តែខ្ញុំចង់ប្រាប់ពីល្ងាចឡើងខ្ញុំរត់ហាត់ប្រាណហ្នឹងទៅឲ្យអ្នកគ្នាហ្នឹងគឺសុខភាពសំខាន់មែនទែនខ្ញុំបញ្ជាក់ទាំងអស់គ្នាយើងធ្វើអីបានតលតែសុខភាពយើងល្អបានយើងសម្រេចកិច្ចការអូខេអញ្ចឹងអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតអូខេបាយបាយ